ធัวដើម្បីស្រួលគិតគូគិតក្នុងជីវិតរស់នៅគិតតែមិនឲ្យវាត្រូវកុំឲ្យវាវាខោតํานាធម្មជាតិហ្នឹងយកធัวហ្នឹងទៅធัวជាមេគុណប៉ិនចេះធัวត្រូវសម្គាល់សម្គាល់ដឹងដោយអីមនុស្សដែលពាល់ធัวត្រូវយល់ធัวត្រូវសម្គាល់ដោយចិត្តសង្វេគមនុស្សពលធាត្រូវគឺចិត្តសង្វេគថៃបានសង្វេគថារត់រួចរត់ទៅមុខគំរួចរត់ទៅក្រោយគំរួចហើយវាមិនត្រឹមតែរត់មិនរួចខ្លួនឯងទេមើលសត្វជុំវិញទាំងអស់សត្វតែរត់រួចអាណាជួយណាហាអាណាជួយណាហើយចាំអារម្មណ៍អ្នកយល់ធន់ហ្នឹងគឺសង្វេគហ្នឹងតើកលេសឃើញអាណាអត់សង្វេគហើយភ្លើតភ្លើនអត់សង្វេគទេតណ្ហាដុតរូលមុខមាត់អត់ទេពូពលធរត្រូវទៅដល់សង្វេគដល់សង្វេគហ្នឹងវាអាភ្លើតភ្លើនអាលោបលួនខុសរឿងអាស្អីហ្នឹងវាគ្មានអាជីជន់គេអាស្អីហ្នឹងវាអត់មានហេអាលុយអាជំនួយទៅលុយទៅថាដើមញ៉ង់រហូតណាមើលទៅសភាពវាអត់អត់អត់ហ្នឹងបើឲ្យបើថានៅហ្នឹងគឺពណ៌មិនទៅទេហើយបើជជែកធွာជាមួយយើងវាវវាវប៉ិននៅអាណងអាណងធွာជាបច្ចេកទេសហើយដឹងពីដំណើរធម្មជាតិទៅចេះចោះជាបច្ចេកទេសហេអត់ធ្លាក់ដល់សភាពចិត្តសង្វេគហើយដល់ពេលមករស់នៅត្រូវរស់នៅជាមួយនឹងបញ្ញាមិញធွာជាមេគុណដល់ពេលយកមកគិតឲ្យបានបញ្ញាដូចថាអំណាចប្រមោផ្ដុំអញ្ចឹងហើយហែងទៅឲ្យគេគោរពច្បាប់មិនបញ្ញាហ្នឹងហ៎ខាងគ្រប់ច្បាប់ម៉េចអញ្ចឹងបានពូថាអញ្ចឹងបានមកថាណែមិនបាច់ចេះធัวទេគ្រាន់តែចេះអញបយលកន្លងមកហ្នឹងនយោបាយហ្នឹងឡើងឋានសួគ៌ហើយឲ្យតែដឹងឲ្យតែមើលដឹងហែកទុកឲ្យអំណាចពេញដៃឲ្យគេគ្រប់ច្បាប់ហើយស្គាល់ច្បាប់ទេច្បាប់មានឥទ្ធិពលធ្វើឲ្យមនុស្សខ្លាចបង្ហាញច្បាប់បើគ្រាន់តែសេះថាត្រូវធ្វើចេះហើយមកដាក់ទៅអត់ខ្លាចមិនច្បាប់ទេខ្ញុំនិយាយអូនិយាយទៀតនិយាយហើយនិយាយទៀតនិយាយហើយនិយាយគឺអត់បញ្ញាតែម៉ែនៅបាក់ហ្នឹងហើយហ្នឹងហើយទេអាម៉ែយកប្រពន្ធធានច្រើនហ្មងហើយឲ្យម៉ែហ្នឹងពិបាកចំណៃអន្តរកម្មហ្នឹងមើលលោកសងមកពីណាកូនអាចុគ្រឿងងារអាអីប្រៅមិនបានយកដាក់បាត់អន្តរកម្មក្នុងការចេញបំភ្លឺឲ្យចេញបំភ្លឺចាំបាច់ណាស់ចាំបាច់ណាស់ខានមិនបានទេការឈុកជុំទី1គ្នាដែលយកមកប្រើដើម្បីជួយបំភ្លឺគ្នាក្នុងការចេញបំភ្លឺពពុតក៏ដោយពពុតក៏ចែកសាវៈចឹងចែកមនុស្សជា4ក្រុមដែរការឈុកជុំទី1ទី2ទី3ទី4ការឈុកជុំទី1សំខាន់ណាស់ចាំបាច់ណាស់មិនអាចខ្វះបានទេសម្រាប់ជួយធ្វើការដើម្បីចេញបំភ្លឺច្បាប់ធម្មជាតិអញ្ចឹងបើចេញមកវាហាយពីមុខវាមកភូទេបោកទេអានោះមកបោកទេវាគ្មានទេហើយមើល LDP គេថាអ្នកមានបុណ្យហ្នឹងជាង10ឆ្នាំណាសាងបារមីហើយអញចេះឆ្ងល់ហើយសាងបារមីអញថាសាងបារមីធ្វើម៉េចគេសាងបារមីហីចេញសាងបារមីហើយអាសាងបារមីមិនម៉េចអត់ដឹងដែរចេញសាងបារមីហើយអត់ដឹងខ្លួនឯងពិបាកធម៌មកអញថាឈួតអានោះគេថាធម៌មក10ឆ្នាំជាងចេញសាងបារមីអញថាសាងបារមីស្អីគេហីដឹងស្អីចុយលេងចេញដល់សាងបារមីហើយដឹងខ្លួនឯងធម៌មកទៀតធម៌មកដែរធម៌មកអីចង់មកស្ងោស៊ីមកឆាស៊ីមើលអូនឯងមើលដំណើរ LDP មើលដូចទេអត់ដឹងមែនណាអត់គេថាអត់ដឹងខ្លួនឯងធម៌មកទេហើយចេញសាងបារមីឯងសួរបារមីសាងម៉េចសាងបានអាការឈុកទុំទី1ហ្នឹងចាំបាច់ណាស់ដើម្បីធ្វើការផ្សព្វផ្សាយដាក់ត្រូវការជុំទី1ហ្នឹងបើថាហែបមុខវាំងអូអ្នកមានប៉ុនមកហើយហែបពីមុខវាអលើកសាសនាអានោះឈួតហើយអានោះគ្មានប៉ុនទេក្នុងវាំងមិនត្រូវដែរថាសភាពបងត្រូវហ្មងសាងបារមីហ្នឹងត្រូវហ្មងត្រូវការការឈុកជុំទី1ហើយឯងមើលអភ្លេចខួរមើលអយល់ពួកអាល្អល្អមកណាមកអលីភីណាពួកអាក្រក់ក្រក់ចូលវត្តអស់លីងហើយគេថាអន្តរកម្មសម័យអន្តរកម្មហ្នឹងត្រឡប់សួតអាល្អទៅក្រក់ក្រក់ទៅល្អមើលអាណាចូលវត្តសត្វអាត្មានិយមហ្នឹងអាណាណាស់ទៅវត្តអលីភីគេហៅថ្មិលឃើញហ្នឹងកើតទៅជាថ្មិលអស់ហើយដើម្បី
ឲ្យគេថាស្គួតណាហើយយើងនៅតែធ្វើទៀតណាវាទាល់តែដឹងទាល់តែយល់ថាអ្វីដែលយើងកំពុងតែធ្វើវាត្រូវអាគឺអាគេកំពុងតែថានឹងវាស្គួតវាច្បាស់ដល់ពេលអញ្ចឹងខន្តីហើយអញតែស្គួតធ្វើតាមហែងបើអាចដឹងហែងស្គួតរត់ទៅបែកកូនយើងមើលមើលទៀវអុកញ៉ាពុំដែរលក់លែអស់ហើយថាអ្នកជួយជាតិថ្ងៃចាំមើលព្រះសានត្រៃត្រាលោកទេសនាអង្ការពីពកណាលកំឡុងត្រាស់ដឹងរបស់ពុទ្ធសម័យអង្គនិតកព្រំចុះមកផែនដីនោះគូថាមនុស្សល្អហត់ចុះបីអស់មនុស្សកូចខូចឡើងអង្គយ៉ាងលោកជំទាវអស់នឹងលោកសង្ឃពាក់ស្អីស្អីពាក់សាក់ពាក់អីមនុស្សទៅស្វែងគុំជិះសត្វឡានស្អីអីអូពុទ្ធទេសនាពុទ្ធសັບឡើងស្អានត្រៃមើលទៅឃើញមនុស្សអត់ដឹងទេវាអត់ដឹងទេវាដូចតែណៃនៅក្នុងស្រះវាអត់ដឹងអីទេវាដឹងខាងក្រៅមិនទេមនុស្សវាអត់ដឹងអីទេវាដឹងថាមានទេវតាមានស្អិនមានព្រំមានព្រំមានព្រំហើយព្រំហ្នឹងអ្នកមើលថែក្បាលវានោះវាអត់ដឹងទេតែណៃហងៃវាអត់ដឹងថាមនុស្សមើលថែវាទេនោះព្រឹកឡើងបោះឆ្នៃស៊ីនោះវាអត់ដឹងទេមនុស្សអញ្ចឹងវាអត់ដឹងទេសម័យភាពអត់ដឹងរបស់មនុស្សហែងគិតឲ្យឃើញត្រៃលក្ខសំខាន់ណាស់គិតឲ្យឃើញឲ្យយល់ត្រៃលក្ខសំខាន់ណាស់លក្ខណៈ3យ៉ាងរបស់កម្លាំងដែលបង្កើតលោកលក្ខណៈរបស់កម្លាំងត្រៃលក្ខលក្ខណៈទី1របស់កម្លាំងគឺអនិច្ចំធម្មតាសភាពរបស់កម្លាំងហើយមើលកម្លាំងទាំងហៅទូចហើយសៀបមើលវាប្រែប្រួលហើយវាមិននៅនឹងទេឃើញទេហើយចុះទៅមុនមកកម្លាំងធំបង្កើតលោកតើវាប្រែប្រួលប៉ុណ្ណាអនិច្ចំអនត្តាអនត្តាគឺអត់មានសត្វទេអានឹងអត់ធំទេណាអ្នកគិតឲ្យដឹងទុក្ខំអនិច្ចំទុក្ខំអនត្តាជាលក្ខណៈរបស់ធម្មជាតិកម្លាំងដែលបង្កើតលោកលក្ខណៈរបស់កម្លាំងធម្មជាតិរបស់កម្លាំងហើយស្គាល់ហ៎លក្ខណៈរបស់កម្លាំងទុក្ខំស្អីទុក្ខំសួរបើដឹងសួរស្អីទុក្ខំអនិច្ចំទុក្ខំអនត្តាទុក្ខំស្អីអត់ដឹងរបស់អញ្ចឹងទុក្ខំទីទុក្ខំអត់មានជីវិតផងទុក្ខំប្រពន្ធលោកចង់ប្រាប់យើងថាម៉េចទុក្ខំសំខាន់ណាអាយុលហ្នឹងទុក្ខំប្រែមកថាវាប្រែប្រួលអនិច្ចំប្រែប្រួលណាទុក្ខំប្រែមកថាមានទីបំផុតរបស់វារបស់ឯក្រៃមានទីបំផុតរបស់វាត្រូវបែកធ្លាយទីមានទីបំផុតរបស់វាវាត្រូវបែកធ្លាយទុក្ខំអាហ្នឹងគិតឲ្យក្នុងវិញ្ញាណយើងដឹងមើលប្របាក់ចង់ងាប់ឯងគិតវាមិនដឹងគិតអាហ្នឹងវាសំខាន់ណាវាសំខាន់សម្រាប់ឲ្យត្រីប្រាមួយស្រះហ្នឹងដឹងបាទធម្មជាតិទាំងអស់សិតទុកខាងមានទីបំផុតរបស់វាចុះផែនដីមានទីបំផុតដែរហាអើបើមានទីបំផុតដែរបពុទ្ធសំដែងថារាប់ដោយពាន់លានផែនដីមកហ្នឹងហើយអត់យល់ទេថារឿងទានអីហាត្រីដែរហើយអត់ខ្វល់អត់ដឹងផែនដីហ្នឹងវាមិនទេផែនដីហ្នឹងហើយគិតឲ្យជាប់ក្នុងអារម្មណ៍ណាឥឡូវហើយគិតស្អីក៏មានទីបំផុតរបស់វាដែរឥឡូវឲ្យគិតហ្គេមអញឲ្យឥឡូវហ្គេមលេងប្រមាណវគ្គហ្គេមមានវគ្គ1វគ្គ2វគ្គ3វគ្គ4វគ្គឥឡូវវគ្គឥឡូវឲ្យកុំថាដល់បកើតយូរណាប្រឹងរកអីគិតបកើតអញឲ្យហែកថាបានហើយថាបានថាក៏ត្រូវតែមានទីបញ្ចប់ហើយថាមើលថាម៉េចថាទៅថា2លានអា2លាន1បែកចប់ថា50000លានអា50000លានណា50000លាន1អា50000លាន2អា50000លាន3វាមានទីបញ្ចប់របស់ទាំងអស់មិនអាចទៅរហូតទេហើយគិតឃើញណាវាមិនសំខាន់អញទេសំខាន់គឺឯងគិតឃើញសំខាន់ណាស់ហើយគិតឃើញអូរបស់ទាំងអស់មានទីបំផុតរបស់វាបើរបស់ទាំងអស់មានទីបំផុតរបស់វាផែនដីមានទីបំផុតដែរអូអញ្ចឹងប្រពន្ធថាផែនដីបែករាប់លានដងហ្នឹងអញទៅអត់ចាប់អារម្មណ៍យល់ទេហើយដល់10ផែនដីមានទីបំផុតរបស់វាឃើញពួកអឺរ៉ុបអ្នកវិទ្យាសាស្ត្រឡប់ឯអូវាសើចជ្រៀវសើចជ្រៀវដល់ណាបើចង់ក្រោយគួងសបាយដែរហ្នឹងហាស៊ីបាយហើយយល់ធေါ်ទៅកូនងាប់ទៅព្រំទៅប្រែទៅណាអស់ហើយហ៊ីទៅតាមវិទ្យាសាស្ត្រឡូវគឺរីចម្រើនណារីចម្រើនដល់ណាកូនដល់ណាក៏វាបាយដែរកូនមានបាយមានអីស៊ីធ្វើស្រែស៊ីហ្នឹងគឺល្មើមករស់យល់ធေါ်យល់ដំណើរធម្មជាតិឃើញពួកអាវិទ្យាសាស្ត្រគឺចង់សើចវាមិនដូចវាអត់ដឹងវាយល់ធម្មជាតិអញ្ចឹងវិទ្យាសាស្ត្រនឹងវាមានទីបំផុតរបស់វាហើយយើងសួរពីរឿងការចាំបាច់សម្រាប់ការរស់នៅតើវាចាំបាច់ទេវិទ្យាសាស្ត្រហ្នឹងគឺថាប៉ុណ្ណឹងរស់បានហើយហីកូនណាមានអត្រមានអីប៉ុណ្ណឹងល្មមរស់ហើយក
ក៏ទៅហោមុខអីទៀតតែដល់ណាទៅក៏បែកដែរគិតឲ្យមានហាញ់ដឹងហើយអាយុខ្លីណាហើយតែបែកទៅទៅប្រែតទៅទៅរក់ហើយអញ្ចឹងឃើញវិទ្យាសាស្ត្រលប់ឯអូអញ្ចឹងថាបានប្រពុតថាបានកើតក្នុងប្រទេសកណ្ដាលមជ្ឈិមប្រទេសក្នុងចំណោម200ជាងប្រទេសបានកើតចំមកប្រទេសកណ្ដាលហ្នឹងសំណាងធំណាស់អញស្មានតែអឺរ៉ុបសំណាងអឺរ៉ុបឡប់តាយល់ទេមើលមើលឃើញសំណាងអញ្ចឹងបានពុតថាសំណាងយូរហើយអញគិតឃើញដល់ពេលគិតឃើញអញ្ចឹងឃើញអាចដេញតាមតណ្ហាហ្នឹងអាចដេញតាមវិទ្យាសាស្ត្រហ្នឹងឃើញអត់ទេដល់លក្ខណៈសង្វេគឯងរបស់ទាំងអស់ត្រូវមានទីបំផុតរបស់វាបើរបស់ទាំងអស់ត្រូវមានទីបំផុតរបស់វាអត្តភាពមួយមួយនៃមនុស្សនៃទេវតានៃប្រអិននៃប្រព្រំត្រូវតែបែកធ្លាយទីបំផុតអញ្ចឹងទាំងអស់សត្វងាប់ហើយប្រពុតប្រាប់ថាងាប់ហើយអត់កាត់មកវិញទេណាគឺបែកសបកមួយទៅវិញ្ញាណហ្នឹងទៅទៀតព្រលឹងហ្នឹងទៅទៀតព្រលឹងទៅទៀតវាអត់ទេអត់មានកើតវិញទេអញ្ចឹងបើបែកសបកមួយទៅសបកមួយរយៈពេលនៃការបែករយៈពេលពីដូចពីក្មេងមកអាយុ100រយៈពេលហ្នឹងយើងថាជារយៈពេលនៃការរស់នៅរស់នៅមិនរស់នៅពីទូចមកដល់ធំរស់នៅពពុទ្ធថាមិនរស់នៅលបយកអីពពុទ្ធថាជារយៈពេលរងចាំវិញ្ញាណរបស់ពពុទ្ធពុទ្ធពំពីអូនងាប់រិះហុលងាប់ព្រះបិតាងាប់ព្រះមេធ្យាងាប់នុនងាប់មនុស្សទាំងអស់ក្នុងលោកសត្វទាំងងាប់អូនគេទាំងអស់គ្នាមិនសប្បាយបានរយៈពេលនឹងជារយៈពេលចឹងយើងទាំងអស់គ្នាបងថាអញ្ចឹងយើងទាំងអស់គ្នារងដេករងចាំងាប់ទៅអូនអូនសុបាយទេអូនបងនឹកអូនបងនឹកនុនបងនឹករិហុលបងនឹកតែបាយាបងកើតទុកក្នុងរយៈពេលនឹងគឺរងចាំការបែកទោះបីប្រព្រំយូរប៉ុណ្ណាក៏ដោយក៏ចង់ក្រោយត្រូវតែបែកកំសត់ណាអូនកំសត់ណាគេថាហេយើងជីវិតខ្លីណាយើងត្រូវសុបាយអស់ដែរគេដឹកពីសៀមរាបមកអូគេដឹកពីម្ពិញមកសៀមរាបយកបាញ់ចោលគេមកតាមផ្លូវនោះមានរយៈពេល3ថ្ងៃហើយ3ថ្ងៃរួមវងសិនណាអត់សង្វេងចេះសបាយកាត់ហើយចេះជីជន់គ្នាទៀតគេក៏សង្វេងគេក៏ពិបាកដែរហើយយើងក៏ពិបាកដែរហើយទៅធ្វើបាបគេកើតយល់ទេយើងថាសបាយអាហ្នឹងឯងអរ៉ុបជីវិតជោគជ័យលុយឃើញអរ៉ុបខុសហ៎ខុសទៀតហ៎អញ្ចឹងបានពុទ្ធអត់តកើតក្នុងពុទ្ធថាកើតកណ្ដាលហ្នឹងសំណាងព្រោះយល់ធွာយល់អីសង្វេទៅអាចិតទៅលើត្រូវហើយអារម្មណ៍ទៅព្រោះទៅប្រែហ្នឹងបានការអីក្នុងជីវិតដូចថាមានឡានមានវិឡាមានលើត្រូវការស៊ីដើម្បីរស់តារស់ដើម្បីរស់មានស៊ីរស់ហើយតាដូចចាំបាច់អីវិទ្យាសាស្ត្រនោះសាវជឿទៅដល់ណាយល់ទេត្រីណៃអើយឲ្យដឹងផងវិញ្ញាណហ្នឹងគុំនៅមកស្រះនោះអត់ដឹងអីចឹងពុទ្ធសំដែងថាយើងមកពីម៉ានផែនដីហើយនោះហាមិនស្មានថាពុទ្ធនិយាយរឿងព្រេងអីពុទ្ធថាប្រោសទេវតាប្រោសប្រអិនប្រព្រំហ្នឹងហាមិនរឿងព្រេងអត់ដឹងថាមានទេវតាមានប្រអិនប្រព្រំមែនតែនទេហីអត់ដឹងថាមានប្រែតមានរូបមែនតែនទេអីត្រីដែងងាប់ទៅនោះណាអើយបងចេញភ្លឺហ្នឹងណាបងចេញអុចវិញ្ញាណណាសត្វឲ្យដឹងវិញបើវារៀនពីគ្នាវានឹងរៀនពីជីវិតជោគជ័យមានបានកាយទោះតែព្រំមកមែនបានបរិញ្ញាបត្រកើតកុំហ៊ានណាជីវិតគ្មានន័យបើពុទ្ធថារងចាំថ្ងៃបែកគ្នាគ្មានន័យដល់ពេលគ្មានន័យចាប់ពីថ្ងៃដែលព្រះអង្គគិតថាគ្មានន័យនឹងចាប់ដើមធ្វើតនាទៅរកពុទ្ធទៅរកការត្រាស់ដឹងមានន័យមានន័យមើលពុទ្ធមានន័យយើងថាពុទ្ធអស្ចារ្យពុទ្ធជាបុគ្គលអស្ចារ្យមិនហៅពុទ្ធក៏អស់បានយល់ទេពុទ្ធថាជីវិតអូនក៏អស់មានន័យទេមកពីថ្ងៃគ្មានន័យនោះបានព្រះអង្គហៅន័យដាក់ជីវិតយល់ទេដល់បើជីវិតនឹងកើតមកវាមានន័យហើយហ្នឹងប្តីប្រពន្ធការហោស៊ីទៅមានន័យហើយហ្នឹងអត់មានន័យដល់វិញអញ្ចឹងដឹងមិនតម្លៃរបស់ជីវិតទេមានន័យអញ្ចឹងបានខ្ញុំចេះនិយាយមនុស្សពលមិនត្រូវខ្ញុំនិយាយថាជីវិតចាប់ដើមពីថ្ងៃដែលគិតថាជីវិតគ្មានតម្លៃអីទាំងអស់បានជីវិតចាប់ដើមមានថ្ងៃណោះជីវិតចាប់ដើមរាប់ពីថ្ងៃណោះបើគិតថាជីវិតហ្នឹងមានតម្លៃស្រេចស្រាប់ហើយចាប់បដោយវាអត់តម្លៃហើយតែអត់តម្លៃទៅក្រោមនោះនៅមិនបានជាទីពឹងរបស់គេទៅក្រោមធម្មជាតិហ្នឹងដូចហេងដូចថាវាកើតពីកម្លាំងបើវាកើតបើមានអត្តាមែនតែនណាបើមានសត្វមែនតែនអូធ្វើបន្លងឋានសួគ៌ធ្វើញាស់វាទេប៉ុន្តែក្មួយអញគិតមើលអូនអញគិតមើលអត់មានយើងទេហើយច្រឡំថាមានយើងច្រឡំតំណាច្រឡំអញ្ចឹងតំណាដែលត្រូវ
បងដល់និយាយមិនអស់មនុស្សយល់តំណាដែលត្រូវត្រូវច្រឡំជាប់បានត្រូវអត់មានតម្លាយគិតថាអត់មានតម្លាយបានមានតម្លាយឃើញទេរួននៅរបៀបច្រឡំជាប់បានត្រូវប៉ិនច្រឡំច្រឡំមែនតើណាបើហែកធ្វើច្រឡំថាអញអញផ្ញើលោកសង្ឃហើយដើម្បីអញយកនៅព្រំអាហ្នឹងនរក់ច្រឡំមែនតើឲ្យគេមែនតើណាចិត្តល្អឲ្យមែនតើហ្នឹងមិនបានយល់ទេមើលបាយមើលអញក្លិនបាយចង់ស៊ីបាយអញចង់វិញ្ញាណមានបានស៊ីហ៎មានបានស៊ីបានស៊ីតាអាសបកនេះចង់ងាប់ឡើងបើពោះហើយមើលមើលតំណាជីវិតគឺច្រឡំអត់មានអញហើយច្រឡំថាមានអញគឺច្រឡំអញ្ចឹងដូច្នេះដែលរស់ត្រូវគឺរស់នៅច្រឡំអញ្ចឹងរហូតបានត្រូវរស់នៅតំណាច្រឡំអត់មានតម្លៃទេអាហ្នឹងមានតម្លៃធ្វើបុណ្យតែចង់បានមកអញខុសទៀតតច្រឡំឲ្យតែគេទៅមិនទៅយល់ទេគិតគេនឹងគិតខ្លួនឯងហើយធ្វើល្អនឹងគេនឹងធ្វើល្អនឹងខ្លួនឯងហើយប្រពន្ធនិយាយថាម៉េចទៀតណាច្រឡំមួយសិតបានត្រូវប្រពន្ធអត់មានបដៅទេណាតែថាប្រពន្ធបដៅយើងធ្វើល្អប្រពន្ធផ្លាប់ប្រាប់ផ្លូវត្រូវឲ្យហែងធ្វើល្អមួយគេនឹងមិនមែនហែងធ្វើល្អទេណាដើម្បីឲ្យបានហែងណាប៉ិនរបៀបហែងធ្វើនោះគឺមានអត្តាបានតែហែងអត្តាដល់ពេលហែងនឹងមិនមែនអត្តាទេច្រឡំមានខ្លួនខ្លួនថាហែងហ្នឹងគឺកម្លាំងទេតែច្រឡំថាមានឯងអញ្ចឹងធ្វើបុណ្យឲ្យបានថាហែងអត់បានទេអាកូនអត់បានទេអញប្រាប់ហ្នឹងប្រាប់ឲ្យហែងបានទៅហែងហ្នឹងហើយបានបានទៅហែងអាច្រឡំមិនបានទៅហែងអាហែងមែនតែហ្នឹងទេអាច្រឡំគិតអត់យល់មិនបានព្រោះវាច្រឡំតំណាច្រឡំមួយសែតធម្មជាតិហ្នឹងគឺច្រឡំមួយសែតធ្វើបាបប្តីចង់ងប់មកពីខ្ញុំស្រឡាញ់មកពីខ្ញុំស្រឡាញ់មកងាយពេកស្រឡាញ់ច្រឡំទេអត់ស្រឡាញ់ខ្លួនប្តីទេស្រឡាញ់សាញ់វានោះបងខ្ញុំមិនឲ្យបងឯងទៅណាទេបងឯងនៅតែផ្ទះមើលខ្ញុំស្រឡាញ់មកងាយពេកលះបងស្រឡាញ់មេត្តាលះបងលះបងសបាយគេប្រើពាក្យថាបានឲ្យបានឲ្យសបាយបានឲ្យដល់ពេលវាថាខ្ញុំលះបងជឿណាស់ព្រៃខ្ញុំគាត់ធ្វើបាបខ្ញុំណាស់ប៉ុន្តែខ្ញុំអត់ទៅមុខខ្ញុំលះបងជឿណាស់លះបងឲ្យយំអញ្ចឹងវាច្រឡំទេណាគឺទៅមនុស្សលោកច្បោកច្បល់អញ្ចឹងមិនទៅក្រោមច្រឡំហើយសភាពកម្លាំងណាចិត្តកាត់ពីកម្លាំងណាសភាពកម្លាំងទេហែងច្រឡំភ្លេមហ្នឹងវាពីមូខុសខុសខុសសភាពកម្លាំងកម្លាំងវិលអញ្ចឹងដល់ពេលច្រឡំវាអញ្ចឹងទៀតក្រោមតប៉ាល់ហោះហែងឃើញទៅវាម៉ាស៊ីនវាវល់ទាំងហាលថោក្រោយកប៉ាហោះក្លាប់ចាស់ក្រោមហ្មេធៀតណាមើលច្រឡំធៀតអីឯងច្រឡំកម្លាំងខ្លាំងណាវល់ប្រជាមើលប្រជាអត់ទៅប្រពន្ធមិនបដៅហើយធ្វើល្អទេប្រហែលធ្វើត្រូវអានេះបើព្រមអត់មកមែនណាទៅអស់មែនមិនសិតឥឡូវអ្នកធ្វើល្អអ្នកធ្វើបុណ្យពេញ Facebook ប្រពន្ធថាធម្មទានឈ្នះអត់ទានទាំងពួងណាត់វាអញធម្មទានឈ្នះអត់ទានទាំងពួងចង់និយាយថាម៉េចចង់និយាយថាកុំឲ្យខ្ញុំឲ្យរបស់ទៅគេឲ្យខ្ញុំទៅធម្មទានឲ្យបានណាខ្ញុំធម្មទានញ៉ាទៀនតំពួងអាម៉ាក់គេធម្មទានញ៉ាទៀនតំពួងខ្ញុំមកធ្វើដែរពីលោកបាត់ច្រើនពពុតប្រាប់អ្នកទទួលទៀនទេប្រាប់ថាកុំសបាយពេកគេឲ្យរបស់របរអីនោះគេឲ្យធម្មទានបាត់ឈ្នះអត់ទៀនតំពួងប្រាប់អ្នកអប្រាប់អ្នកបានទទួលតើមិនប្រាប់អ្នកឲ្យទេជីអញគូថារកតអញហ្មងយើងឲ្យមិនគិតអីគិតតែចង់ឲ្យគេបានសឹកបានបន់មកយើងសង្ហើយនឹងអញចង់និយាយថាមានណាបានបន់ផែអញហាដល់រហូតមិនដែលមកអញបងតាំងពីនៅ LDP ទីដើមទៅចាប់ឲ្យរហូតការជុំជុំទី1ត្រូវការសំខាន់ណាស់ដើម្បីយកពួកនឹងទៅពង្រីកកំណត់បន្តចែកចាយហូបយូរអស់ហ្នឹងហូបយូរអស់ហាតំណើកម្លាំងអូនឯងដឹងលេខធម៌ពុទ្ធនឹងអីតំណាងកម្លាំងលមូមកអញដល់ពេលកម្លាំងលមូមកអញគិតឲ្យឃើញអាត្រូវអត់ដឹងពីប្រពន្ធនិយាយថាម៉េចបើលីអញទៅដឹងហើយហ្នឹងហើយលីអញសភាពអញហ្នឹងតើធ្វើបាត់នៃធម៌ពុទ្ធដឹងប្រពន្ធនិយាយម៉េចប្រពន្ធថាធម៌ទានឆ្នះអត់ទានទាំងពួងហើយនឹកឃើញបានអញឯងអានោះធ្វើធម៌ទានធ្វើធម៌ទានអញធ្វើធម៌ទានហ៎និយាយឯងចេះធ្វើធម៌ទាននិយាយឯងល្ងងលងចាំស្ដាប់គេបញ្យល់វិញចាំស្ដាប់គេធ្វើធម៌ទានវិញចង់អត់បានអញទេណូយាយឯងស្ដាប់នោះឲ្យបានពពុទ្ធថាស្ដាប់ធម៌កាត់បញ្ញាហើយអូយមនុស្សហើយលែងអញទៅបានមកអាសត្វដែលអត់មានអញនឹងលែងអញទៅធ្វើដើម្បីឲ្យបានអញទៅរស់លែងអញទៅអាសត្វអត់អញនឹងបានដែរបានអាសត្វអត់អញនឹងទៅសួរអាសត្វអត់អញនឹងទៅសួរគូទេអីអញនឹងអឺធម៌ពពុទ្ធនឹងបាត់ដោយសាររឿងអញនឹង
អញតោះចុះលក់អស់មែនណាដូចជា